សួស្តីវិលមកតាមសន្យាដែលបានសន្យាកាលពីឃ្លីបមុនបាទថ្ងៃនេះនឹងនាំមកនៅគេថាធម្មរៀនចម្រៀងតិចចុះដើម្បីចែករំលែកជាបទពិសោធន៍ដល់ក្មួយៗទាំងអស់ដែលនិយមការរៀនច្រៀងឬក៏ចង់ច្រៀងបាទសិល្បៈចម្រៀងជាចម្រៀងជាវិជ្ជាមួយដែល យើងថាស្រួលក៏ស្រួលពិបាកក៏ពិបាកការពីមុននៅពេលដែលខ្ញុំនិយាយចឹងទៅគុណសិស្សខ្លះក៏និយាយថានិយាយដូចអត់និយាយការពិតគឺអញ្ចឹងមែនហេតុអីបានថាស្រួលស្រួលនៅពេលដែលថាបើសិនជាយើងមានដងទេពកោសលពីកំណើតទៅហាត់ច្រៀងគឺมันពិបាកទេ ប៉ុន្តែបើសិនជាយើងអត់មានដងប៉ុន្តែយើងចង់ច្រៀងចង់ហាត់ច្រៀងអញ្ចឹងអានឹងវាមានការពិបាកអញ្ចឹងហើយបានខ្ញុំនិយាយថាជាវិជ្ជាមួយស្រួលក៏ស្រួលពិបាកក៏ពិបាកហើយក៏ឡងមកមានគេសួរជាច្រើនគេថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យច្រៀងបានពីរោះបាទហើយខ្ញុំ ជារួមគឺច្រៀងគឺមានតែការហាត់ទេដើម្បីគេថាដុសខាត់វាទៅវានឹងធ្វើឲ្យយើងច្រៀងទៅអាចថាគេស្ដាប់ទៅវាគ្រាន់តែមិនទុកថាពីរោះទេគ្រាន់ថាគ្រាន់បើស្ដាប់ដែរបាទអញ្ចឹងដើម្បីលើកពីការដើម្បីស្វែងយល់ពីរបៀបច្រៀងអញ្ចឹងយើងត្រូវស្វែងយល់ពីចម្រៀងបន្តិច បាទតាមការស្រាវជ្រាវកន្លងមករបស់ខ្ញុំគឺថាចម្រៀងជាសិល្បៈប្រជាប្រិយមួយបែបដែលអាចបំពេរលួងលោមអារម្មណ៍អ្នកស្ដាប់គ្រប់ស្រទាប់វណ្ណៈនៃសង្គមឲ្យរំភើបសប្បាយនិងកំសត់ទៅតាមអត្ថន័យនៃបទចម្រៀងនិងតាមការប៉ិនប្រសប់នៃអ្នកច្រៀងផងដែរបាទដូច្នេះចម្រៀងឬក៏ការច្រៀងមិនមែនចេះតែសែកសែក ទៅប្រែទៅប្រដៅគឺវាមានបែបបទនិងរបៀបច្បាស់លាស់របស់វាបាទហើយអញ្ចឹងចំពោះពាក្យសំណួរថាតើធ្វើយ៉ាងណាធ្វើយ៉ាងម៉េចដើម្បីឲ្យច្រៀងបានពីរោះខ្ញុំមិនសន្យខ្ញុំមិនហ៊ានធានាថានៅពេលដែលរៀនមេរៀនឬក៏ជាគន្លឹះដែលខ្ញុំចែកជូនចែករំលែកជាបទពិសោធន៍នេះទៅអាចច្រៀងថាពីរោះទេ តែខ្ញុំគាន់ថាវាជាផ្លូវមួយដើម្បីឲ្យក្មួយៗទាំងអស់អាចថាស្វែងយល់ពីរបៀបច្រៀងបានក្នុងខណៈពេលមួយដែលយើងរកគេថាពលរដ្ឋមានដែលល្អមិនបាននោះគឺថាយើងមានគតិឬក៏ជាគំនិតជាបច្ចេកទេសតិចតួចដែលខ្ញុំបានចងក្រងតែខ្ញុំសង្ឃឹមថា ប៉ុន្តែมันមិនមែនជាទ្រឹស្ដីដែលមានតែមួយទេនេះគឺជាការចងក្រងរបស់ខ្ញុំផ្ទាល់តែប៉ុណ្ណោះបាទអញ្ចឹងចំពោះសំណួរថាធ្វើម៉េចដើម្បីឲ្យច្រៀងទៅវាគ្រាន់បើស្ដាប់មិនថាព្រោះទេគ្រាន់បើស្ដាប់ទៅតាមក្បួនខ្នាតបាទក្នុងនេះខ្ញុំបានលើកចងក្រងចេញជា 5 ចំពុកទៅតាមលំដាប់លំដោយនៃភាពចាំបាច់ នៃសារៈសំខាន់នៃគេថានៅក្នុងជំហាននៃការច្រៀង 5 ចំពុកហ្នឹងគឺយើងរៀបទៅតាមថាជាពីរូបីទៅអរូបីមានន័យថាម៉េចគឺមានន័យថាពីរូបីគឺយើងលើកជាទ្រឹស្ដីហើយអាចហាត់បានឈានទៅរកអរូបីគឺមានន័យថាឈានទៅរកពីការហាត់ទៅជាការលឺការហាត់បានការ ការមើលទ្រឹស្ដីការហាត់តាមទ្រឹស្ដីទៅបញ្ចូលនៅក្នុងអារម្មណ៍ដែលគេថាការប្រើអារម្មណ៍ជាដំណាក់កាលចុងក្រោយនៃការរៀនច្រៀងហ្នឹងគឺយើងត្រូវប្រើអារម្មណ៍បាទអញ្ចឹងចង់និយាយថាពេលដែលយើងមើលទ្រឹស្ដីយើងឃើញហើយយើងអាចហាត់តាមទ្រឹស្ដីហ្នឹងបានរហូតទៅដល់ចុងក្រោយគឺចំពោះទី 5 គឺប្រើអារម្មណ៍ប្រើអារម្មណ៍គឺភាពសម័យរបស់យើងនៅក្នុងបទចម្រៀងណាមួយ
chăng anh ấy tục tha chia arupay bà hay không nữa pram chấm phục nữa cứ tha chấm phục tí muối cứ sầm lén bà sầm khăn chấm phục tí pí cứ bịa bịch dương hải thạch tùng lục chia riêng hay chấm phục tí bảy chấm bát chấm phục tí bốn cứ ướn nâng chấm phục tí pram cứ cá bòn xi nay rầm cá bòn xi nay rầm bà nâng dương dây chia tu tới cái thạch đạo mình đầu dừng chết thân áo rồi gọi sao mạnh cái thạch châu tùa và hay rồi chấm phục ni mui ni mui chẳng pram chấm phục nâng cứ bay chạy tranh chấp bị này lược lên từ chấm phục tí pram thế đại dương cái thạch chia chấm phục mui pra aram cái thạch cứ ca samai samai ca samai yul từ lời chấm riêng đại phép samai samai nâng cứ dương ở bàn chạy về thế chẳng buồn chấm phục từ bốn cứ dương bay chạy chấp bị này tí mui cứ này chia từ đây chia ca phôn này chia ca samai yul làm pi ở trên này bảo vệ được không chụp nhìn mùi không buồn chụp nâng hay này thì bị bảo vệ cướp này ăn vọt bạn chẳng là dân châu chụp tìm mùi chụp tìm mùi cứ sầm lên dân hai tha chỉ cô ca tìm mùi bà chỉ chụp hiện đã sầm khăn chuyện kế rồi bà dân ăn miên sầm lên như sầm lên mình lo thế nếu dân ca chuyện nâng còn mình sợ bạn lo đại còn mình bị rủa đại và ní về mình mang chưa đậm nặng cao mũi đang nghi sưu nữa thì cứ việc tiêm thì ở dương phật hạt khăn mình tên này mình và chung phục mùi nặng chẳng này thì mùi này chung phục nó cứ dương ở dương làm pi át tên này rồi có chi tư đây rồi bỏ xâm lên cứ xâm đại từ lời ca bằng hồ xâm lên đại là ca bằng hồ xâm lên ní tiêm thì ở xma hỏi xma không lẽ cả nặng pi dạng smile yang mai tek nung lekhana pi yang ke lekhana ti 1 smile kamlang lue smile kamlang lue ke samdau te leu tha mon lue khlang mdaong mon lue ksoy mdaong ke lue smile ke hai tha dynamic anchang jeung tiem tie oy smile kne knong kamlang lue ke kamrat samleng ke lue the tae mdaong at mdaong ksoy at mdaong khlang at mdaong ksoy ye hai lệ cả nã mùi tiết cứ smile khăn ông rô lô xâm lên cứ dương hai tha frecon này xâm lên cứ mình này tha mình nhỏ smile nâng cứ smile mình nhỏ bà chẳng nếu bây đại dương skoal phép smile bì dàng nâng cứ dương ai skoal phép mình smile bì dàng đại tôi nâng việt đại chúng từng ở trong này ní cứ miền buồn dạng cứ smile nắng mình smile hay dương phở giống như nắng cà bứt dương nắng xoay vô này bị cào tiết đại vì mình bị prà bảo vệ từ tam thà phép xong cua bảo vệ bà chúng cái lại nắng nhầm dễ lang vĩnh cứ sầm lén sầm đại từ lời cà bằng hồ sầm lén hay cà bằng hồ sầm lén tìm tia ở smile đại smile không lệ cả nã pi giang thì mũi smile cầm lăng lứ mình khăng mình sói hay thà đi nước mịch thì pi smile không có lộc sầm lên mình nhỏ và nơi không phải này ní dương ai nhâm miên cà đây nhâm nơi bằng đến cứ nhâm miên sầm nuôi chỉ cho anh thà bởi chỉ ông smile là hồ chẳng cho ta smile là hồ chẳng tới được gì mình và mình mẹ này phép smile cứ chỉ phép chạm bạch bàn tay nơi không bị khá chịp hiệp đồng rơi này ạ tình này rồi có bọn chùm riêng cái thà mà nó sinh chết thà này bọn chùm riêng cứ dương bàn dây một nâng tích thà nếu bây giờ dương skol phép sma rồi bỏ việc bì dàng nâng cứ dương à skol phép mình sma rồi bỏ việc bì dàng đại đối chứ nó dương miền buồn dàng được nông nâng hay nông chùm riêng mối cứ dương bảo việc thằng ọc thằng buồn bàn chẳng rồi cả chỉ riêng mình bàn chơi thật smile chơi chẳng gì vận tải còn thật smile chia mua lượt than chậm bệnh và hôm nay TP này chấm phục muối cứ rồi biết bằng hồ sầm lên ca bằng hồ sầm lên như ca hát sải những dương ai thôi tam rồi biết pi yang thì muối cứ ca bạc mọt bạc bùng bùng có hay bằng hồ sầm lên ở smile và ca bạc mắt bạc bồng có hai bồng hô xâm lên ở smile nơi bây đại dương lưu biệt thảm bồng hô xâm lên ở smile cứ dương thời chạm bạch nực đỏ
ស្មើក្នុងលក្ខណៈពីរយ៉ាងខាងលើដែលយើងថាស្មើកម្លាំងឬនិងស្មើក្នុងរលកសំឡេងបាទកន្លែងនេះសំខាន់ដែរសំខាន់មិនសំខាន់ដែរសំខាន់មិនសំខាន់តែម្ដងបាទអញ្ចឹងយើងខ្ញុំលើកបង្ហាញពីលក្ខណៈក្រអូមាត់និងបំពង់ករបស់មនុស្សយើងដើម្បីឲ្យបានសំឡេងល្អគឺយើងត្រូវហាត់តាមរបៀបហ្នឹងរបៀបទី1គឺការបើកមាត់បើកបំពង់កនិងបង្ហូរសំឡេងឲ្យស្មើរបៀបទី2គឺការហាត់ស្រែកតាមរបៀបស្ងាត់បាទនៅពេលដែលខ្ញុំលើកថាហាត់ស្រែកតាមរបៀបស្ងាត់គឺគ្រប់គ្នាមានការឆ្ងល់ថាហេតុអីក៏ស្ងាត់អាចទាក់ទងជាមួយនឹងការច្រៀងដែរបាទឥឡូវនេះខ្ញុំលើកវិធីទី1មកពន្យល់សិនមកបង្ហាញសិនដែលយើងថាយើងត្រូវស្វែងយល់ពីលក្ខណៈបំពង់ករបស់មនុស្សយើងបំពង់កនឹងក្រអូមាត់ជាទូទៅគឺពូថោថានេះជាក្រអូមាត់យើងចែកចេញជា3ដំណាក់កាលជា3កន្លែងកន្លែងខាងនេះយើងហៅថាគល់កដើមកកន្លែងកណ្ដាលនេះយើងហៅថាក្រអូមាត់ហើយនឹងខាងនេះយើងហៅថាចុងមាត់អញ្ចឹងការស្វែងយល់សំឡេងគឺថាសំឡេងនៅចុងមាត់គឺជាសំឡេងច្បាស់ល្អថ្លាស្រួយតែវាស្រាលបាទសំឡេងនៅចុងមាត់គឺអញ្ចឹងស្រាលចំណែកសំឡេងនៅដើមកងុំធ្ងន់ល្អប៉ុន្តែវាថប់ថប់នឹងគឺធ្វើឲ្យគេថាស្ដាប់ទៅមិនច្បាស់បាទអញ្ចឹងសំឡេងក្រអូមយ៉ាងម៉េចសំឡេងក្រអូមគឺជាសំឡេងដែលមានចិត្តធ្ងន់ហើយមានចិត្តច្បាស់ថ្លាល្អហើយងុំល្អទៀតអញ្ចឹងសំឡេងដែលល្អគឺសំឡេងនៅផ្នែកកណ្ដាលគឺនៅក្រអូមមាត់នេះឯងបាទនេះគឺជាសំឡេងដែលល្អហើយអញ្ចឹងដើម្បីបានសំឡេងដែលល្អហ្នឹងគឺវិធីទាំងពីរយើងអាចហាត់មួយណាក៏បានដែរទៅតាមការយល់របស់យើងគេថាវិធីទី1បើកមាត់បើកបំពង់កបង្ហូរសំឡេងឲ្យស្មើបាទដើមឡើយទ្រឹស្ដីយើងនិយាយថាសំឡេងសំដៅទៅលើការបង្ហូរសំឡេងបង្ហូរសំឡេងហ្នឹងធ្វើម៉េចក៏ដោយគឺថាធ្វើម៉េចឲ្យតែឮសំឡេងអញ្ចឹងទ្រឹស្ដីបង្ហាញថាធ្វើម៉េចឲ្យតែឮសំឡេងប៉ុន្តែនៅក្នុងផ្នែកទី2គឺការអនុវត្តគេថាដើម្បីឲ្យបានសំឡេងល្អគឺយើងមានរបៀបរបស់វាត្រូវហាត់បាទអញ្ចឹងរបៀបទី1គេថាបើកមាត់បើកមាត់នឹងធ្វើម៉េចធ្វើបើកមាត់គឺហាមាត់អត់មានអីពិបាកទេគឺហាមាត់ហើយបញ្ចេញសំឡេងមកបើកកំពង់កក៏ត្រូវធ្វើម៉េចបើកកំពង់កគឺត្រូវហាមាត់ឲ្យធំដើម្បីធ្វើឲ្យកំពង់កយើងមានការបើកទូលាយបើកទូលាយដើម្បីឲ្យខ្យល់ហូរចេញមកបាទហើយឲ្យបន្លឺសំឡេងនឹងមកឧទាហរណ៍បន្លឺសំឡេងយើងអឺអអអីអានេះសិតតែជាការធ្វើឲ្យឮសំឡេងនឹងអស់ប៉ុន្តែសំឡេងអស់ហ្នឹងយើងយកជ្រៀងអត់កើតទេអញ្ចឹងនៅពេលដែលយើងចង់បានសំឡេងល្អគឺយើងត្រូវដើរតាមចំណុចអនុវត្តរបៀបនៃការអនុវត្តអញ្ចឹងយើងបើកមាត់អនេះគឺជាសំឡេងដែលបើកមាត់អញ្ចឹងយើងបើកមាត់ឲ្យធំបន្តិចទៀតដើម្បីឲ្យឈានទៅរកគេថាការបើកអំពងកអអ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 បាទនេះគឺជាការឧទាហរណ៍តិចតួចដើម្បីឲ្យយើងស្វែងយល់ពីការបើកបំពង់កគឺថាធ្វើម៉េចឲ្យសំឡេងយើងនឹងវាធំទូលាយមកហើយភាពស្មើទាំងពីរយ៉ាងដែលខ្ញុំចង់បង្ហាញស្មើឌីណាមិចស្មើយ៉ាងម៉េចស្មើហ្វ្រេកង់ស្មើយ៉ាងម៉េចស្មើឌីណាមិចគឺសំដៅថាអបាទនេះគឺវាមិនស្មើក្នុងលក្ខណៈឌីណាមិចគឺម្ដងខ្លាំងម្ដងខ្សោយម្ដងក៏ខ្លាំងម្ដងក៏ខ្សោយបាទហ្នឹងគេថាមិនស្មើឌីណាមិចដល់ស្មើអគឺលឺប៉ុណ្ណឹងរហូតនឹងហៅថាស្មើកម្លាំងលឺដល់ក្នុងស្មើក្នុងរលកសំឡេង
ស្មើក្នុងរលកសំឡេងគឺមិនញ័រយើងចំណាំឃើញនៅក្នុងមីក្រូទស្សន៍នៅក្នុងទីពេទ្យគេដាក់មីក្រូទស្សន៍មួយដើម្បីឲ្យយើងមើលចលនាដង្ហើមបាទនឹងឲ្យត្រីកង់នៃដង្ហើមយើងតែយើងហៅថារំញ័រនៃសំឡេងបាទក្នុងនឹងកាលណាកាញ់នឹងវាខ្ពស់ទាបខ្លាំងពេកមានន័យថាសំឡេងនឹងវាអត់ស្មើទេអញ្ចឹងនៅក្នុងការច្រៀងដែលយើងស្ដាប់ទៅបាននោះគឺថាអានឹងជារំញ័រអញ្ចឹងយើងត្រូវធ្វើឲ្យវាគេថាអារំញ័រនឹងកាត់បន្ថយវាមែនទែនឲ្យវានៅតិចៗវាមិនបាត់ទេតែវានៅតិចៗនោះទុកថាជាការស្មើដែរនៅពេលដែលយើងស្រែកទៅគឺថាឧទាហរណ៍អយើងបានឮសំឡេងហ្នឹងវាធ្វើចលនាដូចពេលប៉លអញ្ចឹងអាហ្នឹងហើយជាហ្វ្រីកង់អញ្ចឹងហ្វ្រីកង់តាក់ទងទៅនឹងអីនៅពេលដែលកម្លាំងយើងខ្សោយគឺរំញ័រហ្នឹងវាកើតឡើងច្រើនអញ្ចឹងនៅពេលដែលកម្លាំងយើងខ្លាំងរំញ័រហ្នឹងអត់សូវមានទេហើយនៅពេលដែលយើងស្រែកទៅវាមានភាពរំញ័រហ្នឹងអត់សូវមានទេអញ្ចឹងអាហ្នឹងហើយគេហៅថាភាពស្មើនៃរលកសំឡេងគេថាហ្វ្រីកង់បាទហើយផ្នែកទី2របៀបទី2បាទមិនផ្នែកទី2របៀបទី2នៃការហាត់ច្រៀងគឺហាត់តាមរបៀបស្ងាត់ហាត់យ៉ាងម៉េចទៅតាមរបៀបស្ងាត់ជាដំបូងយើងត្រូវស្វែងយល់អំពីគេថាលក្ខណៈនៃការស្ងាត់ស្ងាត់នឹងយ៉ាងម៉េចស្ងាត់យើងគ្រប់គ្នាស្ងាត់របៀបងុយដេកតែយើងអាចដែរចាប់អារម្មណ៍ថាមាត់យើងធ្វើការយ៉ាងម៉េចទេនៅពេលដែលស្ងាត់អញ្ចឹងនៅពេលដែលស្ងាត់គឺយើងតែងតែហាមាត់ធំមែនទែនបាទហាមាត់យ៉ាងធំហើយដកដង្ហើមចូលយ៉ាងខ្លាំងយ៉ាងអស់មែនទែននៅពេលដែលដកដង្ហើមចូលអស់ហើយយើងបង្ហូរចេញមកវិញគឺបង្ហូរចេញដោយកម្លាំងមួយហើយកម្លាំងនោះពេលខ្លះអត់ឮសំឡេងប៉ុន្តែយើងអត់និយាយទេពេលស្ងាប់អត់ឮសំឡេងគឺយើងនិយាយអំពីការឮសំឡេងនៅពេលដែលឮសំឡេងនោះគឺជាសំឡេងដែលធំដែលធ្ងន់ចេញពីកោអមត់នេះតែម្ដងបាទឧទាហរណ៍យើងស្ងាប់ហូមឮសំឡេងមករៀងកលោធំតែម្ដងប៉ុន្តែធ្វើម៉េចឲ្យវាតាកតងជាមួយនឹងការច្រៀងបើស្ងាប់មានប្រវែងស្ទើរតែម្ដងមកវិនាទីផងបាទអញ្ចឹងយើងប្រើវិធីហ្នឹងដើម្បីឲ្យវាទៅជារបៀបច្រៀងគឺយើងធ្វើឲ្យសំឡេងដែលស្ងាប់ហ្នឹងឲ្យវាវែងមកហមចឹងវែងជាមុនអញ្ចឹងយើងធ្វើឲ្យវែងបានមកទាំងហើមយើងមកដូចថាហមបាទស្ងាប់គឺស្ងាត់របៀបហ្នឹងអញ្ចឹងសំឡេងយើងចេញមកគឺធំមូលប៉ុន្តែសំឡេងដែលវែងហ្នឹងកាលណាយើងយកវាទៅដាក់លឺណោតមានន័យថាធ្វើឲ្យវាឮទៅតាមសំឡេងណោតឧទាហរណ៍ថា3ណោតចុះ3ណោតឬក៏4ណោត5ណោតដែលតាមតែខ្ញុំធ្វើបានមកទាំងហើមហ្នឹងខ្ញុំមើលខ្ញុំអនុវត្តឲ្យស្ដាប់ហោហោយើងពុតវាទៅតាមសំឡេងណោតទៅវានឹងចេញជាបែបបទនៃចម្រៀងហើយសំខាន់គឺយើងរកឫសគល់នៃសំឡេងដែលធ្ងន់ល្អសំឡេងដែលធ្ងន់ល្អតាមរបៀបការស្ងាប់ហ្នឹងគឺខ្ញុំបានបង្ហាញមិញដូចដែលបង្ហាញមិញអញ្ចឹងគឺយើងស្ងាប់ហើយយើងស្ងាប់ធ្វើឲ្យវែងបន្ទាប់មកបានយើងដាក់វាទៅក្នុងបទចម្រៀងឧទាហរណ៍ថាឧទ្ធរបត់អីទៅឧទ្ធរថាបត់ស្នែស្រីងក់ងោចុះភាកច្រើនគួយៗចេះយើងប្រើការបង្ហូរសំឡេងរបៀបស្ងោហោហោអូយើងញ័របន្តិចដែលសាមសូវមានកម្លាំងអូហោហោ
នេះគឺជាឧទាហរណ៍មួយហោហោខ្យល់ហោចេញមកនេះគឺជាខ្យល់ដែលយើងស្ងាបហោមដល់យើងហោមដល់យើងអត់បិទមាត់ហោមទេយើងដាក់វាលហូតទៅតាមបែបបទទៅវាចេញជាសំឡេងមួយដែលធ្ងន់បាទជឿថាការហាត់ដំបងធ្វើអញ្ចឹងគឺមិនល្អទេសំឡេងមិនតន់រលូនទេប៉ុន្តែការប្រើវិធីនឹងហាត់ដដែលប្រចាំថ្ងៃគឺយើងនឹងបានសំឡេងដែលល្អមួយសំឡេងដែលរលូនមួយបាទធ្ងន់ថ្លាហើយងំទៀតគឺមាន3នឹងបញ្ចូលគ្នាថ្លាងំធ្ងន់ថ្លាស្ដាប់ទៅគឺពិរោះហើយបាទចំពោះការហាត់គឺទៀមទាយើងព្យាយាមមិនហាត់លេងលេងទេគឺដោយការព្យាយាមមែនទែនបាទហើយការពិតនៅក្នុងផ្នែកសម្លេងនេះគឺមានតែប៉ុណ្ណឹងទេក្មួយក្មួយបើសិនជាមានចំណាប់អារម្មណ៍ចូលមើលទៅហើយគេថាត្រូវមើលឲ្យយល់ស្ដាប់ឲ្យយល់មើលឲ្យយល់ហើយសំហាត់បាទហើយហាត់ទៅបើសិនជាមានចម្ងល់អីនៅក្នុងចម្ពុះទី1ហ្នឹងសូមសរសេរ comment បាទ comment សួរមកចុះនេះជាឧទាហរណ៍មួយជាទុកថាជាមេរៀនសម្រាប់ការហាត់ស្រែកក៏បានដែរជាលក្ខណៈខ្លីមួយបាទដែលខ្ញុំអាចដែលអាចឲ្យក្មួយក្មួយហាត់តាមនឹងបានអូបាទយើងនឹងជួបគ្នានៅចម្ពុះទី2ទៀត